ចឹងអត់សំខាន់យើងឈរនៅទីតាំងណាយើងចាប់ផ្ដើមអនាគតអតីតកាលអាចយើង fail ខ្លះយើងអត់ល្អខ្លះបច្ចុប្បន្នហ្នឹងក៏រៀង toxic ខ្លះដែរប៉ុន្តែត្រូវសម្លឹងមើលអនាគតចង់ឃើញខ្លួនឯងទៅមិនហើយរៀបចំពីឥឡូវទៅដើម្បីឲ្យអនាគតនឹងរីកចម្រើនអាហ្នឹងទៅជាផ្លូវដែលអាចជួយឲ្យយើងទៅមុខបានល្អហើយវែងឆ្ងាយតែមិនចឹងទេយើងក៏បាក់ទឹកចិត្តហើយម្ដងទៀតរហូតដល់យើងអាចបោះបង់ខ្លួនឯងអញ្ចឹងអាហ្នឹងមិនជាវេទេខ្ញុំជឿថាឪពុកម្ដាយរបស់បងប្អូនទាំងអស់គ្នាកំពុងតែរងចាំមើលថាតើកូនរបស់គាត់រឹងមាំគ្រប់គ្រាន់អាចរស់បានដោយខ្លួនឯងកូនរបស់គាត់អាចក្លាយជាអនាគតប៉ាម៉ាក់ល្អរបស់គេអត់ហើយកូនរបស់គាត់អាចធ្វើឲ្យគាត់មានមោទនភាពបានអត់ឧទាហរណ៍ថានិយាយពីកូនគាត់ទី1មានតួនាទីល្អនៅកន្លែងស្ថាប័នក្រុមការងារណាក៏ចូលចិត្តដែរហើយក៏មានអារម្មណ៍ថាអូកូនដើរផ្លូវត្រូវហើយបាច់ភ័យព្រួយថាកូនមកភ្នំពេញដើរខុសកន្លងដោយឧទាហរណ៍ឆែបគប់បងតូចបងធំណាអញ្ចឹងយើងជាសិស្សនិស្សិតធំតែប៉ុណ្្នឹងក៏គាត់សប្បាយចិត្តដែរមិនបានជួយនិយាយថាយើងមិនបានជួយលុយច្រើនទៅផ្ទះជួយអ្នកផ្ទះយើងច្រើនទេប៉ុន្តែមិនអោយគាត់ខូចកិត្តិយសដោយសារយើងជាកូនមិនអោយពូជពងហ្នឹងខូច credit ដោយសារយើងជាកូនអាហ្នឹងតែប៉ុណ្្នឹងក៏គាត់កក់ក្ដៅក្នុងចិត្តដែរបងប្អូនអរគ្នាទោះបីយើងមិនបានជួយគ្រួសារយើងច្រើនជាលុយកាក់ជាអីណាប៉ុន្តែមកត្រឹមប្រាប់គាត់ថាខ្ញុំបានសាប់គប់ត្រូវហើយខ្ញុំកំពុងផឹងរៀនសុំពេលវេលានៅឱកាសឲ្យខ្ញុំបានផឹងប្រែងបន្តទៀតអានឹងក៏គាត់មានគាត់ឃើញចំហរបស់យើងណាខ្ញុំទទួលបាន message មកចូលនៅក្នុង page របស់ខ្ញុំម៉ាក់ប៉ាខ្លះគាត់បារម្ភពីកូនណាគាត់គិតពីកូនគាត់ច្រើនគាត់ខ្លាចកូនគាត់សាប់គប់មកផាក់ខោហើយគាត់ថាកូនគាត់ខ្ជិលអត់ចង់រៀនខ្ជិលអីចឹងទៅហើយក៏សួរថាធ្វើម៉េចឲ្យកូនអាសាឃើញអីចឹងទៅណាបងប្អូនអរគ្នាចឹងការបារម្ភរបស់ពុកម្ដាយច្រើនមែនតើចំពោះអនាគតកូនរបស់គាត់